លោកស៊ីចិនពេញប្រមានពីការកើនឡើងនយោបាយគាំពៀនិយមលើពាណិជ្ជកម្មវ៉ាក់សាំង COVID-19 ប្រធាននាយដ្ឋបតីចិនលោកស៊ីចិនពេញបានអំពាវនាវឲ្យមានការធ្វើពាណិជ្ជកម្មជាសកលដោយរលូនលើវ៉ាក់សាំងនិងការផ្គត់ផ្គង់សម្ភារៈវិជ្ជសាសផ្សេងផ្សេងទៀតដោយសង្កត់ធ្ងន់ថានយោបាយឯកតោភាពគីនិយមនិងគាំពៀនិយម កំពុងត្រូវការឡើងនៅទូទាំងពិភពលោកហើយសកលភាវពាណិជ្ជកម្មកំពុងតែប្រឈមមុខនឹងបញ្ហាដ៏ធំក្បាលចុះថ្លែងនៅក្នុងសនត្រកថាតាមទរទោះនៅអបធីបើកពីពណ៌ការនាំចូលអន្តរជាតិរបស់ប្រទេសចិនលោកស៊ីជិនពីងបានសរសើរការរួមចំណាយរបស់ប្រទេសចិននៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 និងកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួននៅក្នុងការបើកសេដ្ឋកិច្ចខ្លួនឡើងវិញបើទោះបីជាប្រទេសចិននៅអនុវត្តវិធីសាស្ត្រ មិនអត់អានចំពោះការគ្រប់គ្រងស្ថានភាពឆ្លងនៅក្នុងសហគមន៍កដ ாய் ក្នុងនោះរួមមានការដាក់កម្រិតដរតឹងរឹងលើការធ្វើដំណើរចូលនិងចេញក្រៅប្រទេសផងដែរប្រទេសជិនបានបង្កើនការប្រុងប្រយ័ត្នខ្ពស់សម្រាប់ចរចូលអន្តរជាតិរបស់ខ្លួនដើម្បីកាត់បន្ថយហានិភ័យនៃការឆ្លងកូវីដ -19 ពីបរទេស បាទលើសពីនេះក៏បង្កើនការតឹងរ៉ឹងនៅក្នុងប្រទេសដើម្បីទប់ស្កាត់ការឆ្លងនៃជំងឺ Covid-19 ឲ្យមានប្រសិទ្ធភាពមុនព្រឹត្តិការអូឡាំពិករដូវរងានៅទីក្រុងបេកាំងដែលសល់ពេលមិនដល់100ថ្ងៃផងនោះរដ្ឋាភិបាលជាតិអន្តរប្រទេសបានបញ្ជាក់ថាអញ្ញាធិបតេយ្យនិងបន្តការណែនាំដល់ប្រជាជនមិនអោយធ្វើដំណើរទៅបរទេសក្នុងករណីដែលមិនចាំបាច់ឬក៏គ្មានមូលហេតុច្បាស់លាស់ ក្ន <hablando> ុងឱកាស <ovat> ន <EPA> <in> ោះលោកប្រធាននាយកថពបដៃស៊ីចិនពេញបានលើកឡើងពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសចិនក្នុងការរួមចំណាយជាមួយពិភពលោកក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 លើកនេះលោកស៊ីចិនពេញក៏បន្តទៀតថាចិនគ្រប់គ្រងការបែងចែកដោយយុទ្ធធម៌និងមិនរឹតបន្តឹងការធ្វើពាណិជ្ជកម្មទៅលើតំណែងយុទ្ធសាសសុខាភិបាលឧទាហរណ៍ដោយជាវាក់សាំងជាដើមលោកស៊ីចិនពេញក៏បាននិយាយទៀតដែរថាប្រព័ន្ធពាណិជ្ជកម្មពហុ ភៀកគីសកលប្រឈមមុខទៅនឹងបញ្ហាដាំក្បាលចោលហើយបានសន្យាថាប្រទេសជិននឹងបង្កើនការនាំចូលនិងបន្តការអភិវឌ្ឍពាណិជ្ជកម្មប្រកបដោយតរិយៈភាពប៉ុន្តែលោកប្រធានាធិបតីរូបនេះមិនបានផ្ដោតនៅគោលដៅជាក់លាក់ណាមួយឡើយនោះទេ